មិនដែលប្រពៀងថាបាយជួយមួយបងសូមបីមួយមិនហើយរវៃពេលនេះមកកាត់ផ្ដាច់ស្នេហ៍ឲ្យយើងនេះម្លែងបងមិនយល់ចិត្តអូនសងនៃធ្វើដល់បងនៅឆ្នាំងទ្រុងបោះស្ទើប្រេងពេលដឹងគេជាសងសាថ្មីបើសំណូនចង់ទៅបងក៏មិនហាមពើទេណាជីវ៉ាតែមេតាសូមប្រាប់មួយមិនមកថាអូនអស់ចិត្តហើយស្រីបងក៏មិនទុកអូននោមតែទើបចិត្តបងណែណាស្រងពីស្រីទៅចង់បងធ្វើនឹងធ្វើឲ្យបងទាំងហើយខ្លាចនៅសុខសុខបងខ្លាចជាសងសាចាំអូនចង់ធ្វើហួយគួកិនបងខ្លាចដែលជាសងសាបងមិនស្ដាយស្រីដូចជាអូនទេទៅចង់មានមេបងមិនស្ដាយឡើយណាតែបងស្ដាយទឹកចិត្តដែលស្មងទៅលើជីវ៉ាជីវសាប្រុសបងអ្នកបងជាមនុស្សគំពេញដូចបងតិចទីក៏ព្រោះតែរូបអូនគឺចង់ណានមានសួនតែនៅនឹងគេឲ្យបានសុខចុះគេមានអ្វីគ្រប់យ៉ាងឲ្យបងពេញចិត្តអូនបានទាំងអស់ហើយស្មងនឹងគេផងមិនដែលប្រាប់ពីថាបាយជាមួយបងសំបីមួយម៉ាត់ហើយអ្វីពីនេះមកកាត់ប្តីស្នេហ៍ងាយម្លេះបងមិនយល់ចិត្តអូនសងនៃធ្វើដាក់បងដូចនេះព្រោះបងស្ទើរតែប្រាំងពីនឹងថាគេនឹងជាសងសារថ្មីបើសិនអូនចង់ទៅបងក៏មិនហាមទៅទេនៃជីវ៉ាតែសូមមេត្តាប្រាប់មួយម៉ាត់មកថាអូនអស់ចិត្តហើយស្រីបងក៏មិនទុកអូននំទៅមុខបងទេណាគឺចោះជីវ៉ាអូនទៅចង់នឹងធ្វើឲ្យបងទាំងហើយខ្លាចនៅសុខសុខបងខ្លាចជាសងសាចាំអូនចង់ធ្វើហួយគួកិនបងខ្លាចតែជាសងសាបងមិនស្ដាយស្រីដូចជាអូនទេទៅចង់មានមេបងមិនស្ដាយឡើយណាតែបងស្ដាយទឹកចិត្តដែលស្មងទៅលើជីវ៉ានៅនឹងគេឲ្យបានសុខចុះគេមានអ្វីគ្រប់យ៉ាងឲ្យបងពេញចិត្តអូនបានទាំងអស់ហើយស្មោះនឹងគេផងដៃឡៃណាតែបងស្ដាយទឹកចិត្តដែលស្មងទៅលើជីវ៉ាជួបសាប្រមងអ្នកបងជាមនុស្សខំពេញដូចបងតិចទីក៏ព្រោះតែរូបអូនគឺចង់ណាមានសួនទៅនៅនឹងគេឲ្យបានសុខចុះគេមានអ្វីគ្រប់យ៉ាងឲ្យបងពេញចិត្តអូនបានទាំងអស់ហើយស្មងនឹងគេផងគេមានអ្វីគ្រប់យ៉ាងឲ្យបងពេញចិត្តអូនបានទាំងអស់ហើយស្មងនឹងគេផង